កម្ពុជាអាប់ដេតនេះសំស្វាគមន៍អ៊ុយក្រែនបើកការវិប្រហារលើនាវាចម្បាំងរុស្ស៊ីនៅสมុតខ្មៅរុស្ស៊ីបានបជាថានាវាចម្បាំងមួយគ្រឿងរបស់ខ្លួនត្រូវបានខូចខាតយ៉ាងដំណំក្នុងការវិប្រហាររបស់អ៊ុយក្រែនលើកំពង់ផែสมុតខ្មៅ ការវិប្រហាតាមអាកាសបានកើតឡើងជាថ្មីនៅតំបន់ហ្វៀដូសៀយ៉ាក្នុងតំបន់គ្រីមៀដែលកាន់កាប់ដោយរុស្ស៊ីការពិព្រឹកថ្ងៃអင်္ဂីក្រសួងការបរទេសរុស្ស៊ីបាននិយាយថាកប៉ាល់ដ៏ធំឈ្មោះ Novocherkass ត្រូវបានវិប្រហាដោយយន្តហោះអ៊ុយក្រែនដែលបំពាក់នូវកំជ្រួចមីស៊ីលហើយប្រមុកកងតោបរបស់អ៊ុយក្រែនក៏បានទទួលស្គាល់ថាមុននេះយន្តហោះចម្បាំងរបស់ខ្លួនពិតជាបានបំផ្លាញកប៉ាល់ចម្បាំងមួយគ្រឿងរបស់រុស្ស៊ីពិតមែន យោងតាមលោកស៊ូជីអាស្យូណូមេដឹកនាំរុស្ស៊ីដែលត្រូវបានចាត់តាំងនៅតាមបណ្ឌលក្រីមៀបានបានដឹងថាមនុស្សម្នាក់បានស្លាប់នៅក្នុងការវិប្រហារនោះមនុស្សជាច្រើនអ្នកទៀតត្រូវបានករីការថាបានរងរបួសហើយលោកអាស្យូណូបានបញ្បន្ថែមថាអាគីជាចំនួន6ខ្នងក៏បានរងការខូចខាតដែរហើយមនុស្សមួយចំនួនតូចត្រូវបានបញ្ជូនទៅវិសិមណ្ឌលស្ណាក់នៅម្តលអសនរួចហើយ ប្រតបត្តិការដឹកចង្ជូររបស់កម្ពុជានេះត្រូវបានគេនិយាយថាកម្ពុងដំណើរការជាធម្មតាបន្ទាប់ពីដបន់នេះត្រូវបានបិទទ្វារខណៈគីភៃដែលកាត់ឡើងដោយការវិប្រហាត្រូវបានគ្រប់គ្រងចប់ទៅវិញយ៉ាងណាមិញវីដេអូដែលបង្ហាញពីការផ្ទុះឆេះដល់ថ្មមួយនៅកម្ពុជាត្រូវបានចែករំលែកដោយមេបញ្ជាការកងទ័ពអាកាសរបស់អ៊ុយក្រែនលោកអដាំសនីឯកមីកូឡាអូឡេសឈូក លោក Patrick Barry អ្នកជំនាញផ្នែកសន្តិសុខនៃការពិជាតិនិងជាអតីតអ្នកវិភាគរបស់សម្ព័ន្ធ NATO បានប្រាប់ថាមានការរំពឹងទុកថាកប៉ាល់នេះកំពុងផ្ទុកយន្តហោះមានមនុស្សបើកប្រភេទ Starhead ផលិតដោយអ៊ីរ៉ង់ដែលរុស្ស៊ីបានកំពុងប្រាស្រ័យក្នុងការវាយប្រហារលើគោលដៅក្នុងទឹកដីអ៊ុយក្រែន ថ្លែងតាមទូរទស្សន៍អ៊ុយក្រែនប្រធានសម្ជាមិនដូសាប្រមានសម្រាប់បញ្ជាការភ្នាក់ងត្បូងនៅប្រទេសអ៊ុយក្រែនលោកស្រី Nataliya Shumensky បាននិយាយថាច្បាស់ណាស់ថាការបំភុះគ្រាប់បែកដ៏ធំបែបនេះគឺមិនមែនដោយសារតែប្រេងអ៊ិនធឺណែតឬក្រុមរំសេវរបស់កប៉ាល់ប៉ុណ្ណោះទេលោកស្រី Shumensky បានបញ្ថែមថាប្រទេសរុស្ស៊ីបានកំពុងប្រឈមមុខនឹងការលំបាកក្នុងការដោះស្រាយជញ្ជួនតំណែងសំខាន់សំខាន់ដោយសារតែ Spincherch ដែលតបជួបប្រទេសរុស្ស៊ីទៅកាន់ឧបទ្វីប Crimea បានរងការខូចខាតយ៉ាងដំណំទន្ទឹមនឹងនេះអ្នកនាំពាក្យ តបអាកាសអ៊ុយក្រែនបានបដិសេធថារុស្ស៊ីបានធ្វើការបាញ់ទម្លាក់យន្តហោះទម្លាក់គ្រាប់បែកប្រភេទ SU-24 ចំនួន2គ្រឿងដែលនៅចំងាយប្រហែល125គីឡូម៉ែត្រពីទីក្រុងមីកូឡេវរបស់អ៊ុយក្រែនអង់ដៀបញ្ជូននាវាចម្បាំង3គ្រឿងទៅការពីនាវាដឹកតំណែងនៅតំបន់សមុទ្រអារ៉ាប់ក្រោយមានការវាយប្រហារ សារព <TanEL> ័ត៌មាន Reuters នេះថ្ងៃអង្គារទី26ខែធ្នូឆ្នាំ2023បានផ្សាយថាកងទ័ពជើងទឹកឥណ្ឌាបានប្រកាសថាខ្លួននឹងដាក់ពង្រាយនាវាចម្បាំងបំពាក់មីស៊ីលទៅកាន់តំបន់សម្បត្តិអារ៉ាប់បន្ទាប់ពីកប៉ាល់ពាណិជ្ជកម្មមួយគ្រឿងដែលមានទំនាក់ទំនងជាមួយអ៊ីស្រាអែលបានរងការវាយប្រហារនៅកៀកឆ្នេរសម្បត្តិរបស់ឥណ្ឌាកាលពីចុងសប្តាហ៍កន្លងទៅសេចក្តីថ្លែងការណ៍របស់កងទ័ពជើងទឹកឥណ្ឌាបានឲ្យដឹងថាកងទ័ពជើងទឹកឥណ្ឌាកំពុងសិក្សាអង្កេតស្ថានភាពជាតលក្ខជំវិញករណីវាយប្រហារលើកប៉ាល់ដឹកសម្ភារៈ កប៉ាល់ឈ្មោះ MV Champ Pluto ដែលបានចលាចលនៅកំពង់ផែទីក្រុង Mumbai កាលពីថ្ងៃច័ន្ទគណៈរបាយការណ៍ដំបងបានសង្ស័យថាជាការវិប្រហាដោយយន្តហោះដ្រូនសេចក្តីថ្លែងការណ៍ដដាលបានបន្តយ៉ាងដូចនេះថាដោយសារមានករណីវិប្រហាជាបន្តបន្ទាប់នៅម្ដុំដបនសម្បត្តិអារ៉ាប់កងទ័ពជើងទឹកឥណ្ឌាបានសម្ដែងចិត្តដាក់បង្រៀនលើវិបពាក់មីស៊ីល INS Mormugao, INS Kochi និង INS Kolkata ទឹកកន្លែងផ្សេងៗនៃតំបន់សម្ងាត់នេះដើម្បីជាវិធានការតបតនៅក្នុងថ្ងៃដដែលអ្នកនាំពាក្យក្រសួងការបរទេសអ៊ីរ៉ង់បានចេញមុខច្រានចោលការអះអាងរបស់សារដ្ឋអាមេរិកដែលចោទថាទីក្រុងទីក្រុងទេហេរ៉ង់ជាអ្នកនៅពីក្រោយការវាប្រហារលึกកប៉ាល់ MV ឈឹមប្លូទូដោយថានោះជាការចោទប្រកាន់គ្មានមូលដ្ឋាន ការប៉ារិស័យនេះធ្វើឡើងក្រោយមន្តីបញ្ជាការអាមេរិកបានអះអាងកាលពីថ្ងៃ40សប្តាហ៍មុននេះពាក់ព័ន្ធនឹងយន្តហោះដ្រូនមួយគ្រឿងដែលបានចេញពីប្រទេសអ៊ីរ៉ង់តែបានវាប្រហែលចំកប៉ាល់នោះនៅមហាសមុទ្រឥណ្ឌាត្រង់ចំណុចនៃចងាយប្រហែល370គីឡូម៉ែត្រពីឆ្នេរសមុទ្រឥណ្ឌា យោងតាមមន្តីបញ្ញកោនបានឲ្យដឹងបន្តថានាវាដឹកប្រេង MV Chom Pluto ដែលជាកម្មសិទ្ធិរបស់ជប៉ុនមាននាវិកជនជាតិឥណ្ឌា21នាក់និងពលរដ្ឋវៀតណាមមួយនាក់ត្រូវបានរងការវាយប្រហារកាលពីថ្ងៃសៅរ៍ហើយការវាយប្រហារនោះបានបង្កជាអាគីភ័យប៉ុន្តែមិនបានដាលឲ្យមានមនុស្សរងរបួសឡើយពលរដ្ឋនិសិទ្ធិ140នាក់ត្រូវបានសម្លាប់ក្នុងដំណ្នះអ្នកកកាន់សាសនាគ្រឹះនិង穆ស្លីម កម្ពុជាកំភ្លើងបានវាប្រហាភូមិដាច់ស្រយ៉ាលមួយកាលពីចុងសប្តាហ៍នៅក្នុងរដ្ឋភ ਲੇ ថូភាគខាងជើងនិងភាគកណ្ដាលនៃប្រទេសនីហ្សេរីយ៉ាដែលបានសម្លាប់មនុស្សច្រើនហ�ត់ណាស់140នាក់បើតាមមន្ត្រីនិងជនរងគ្រោះដែលនៅរស់រានមានជីវិតបានរៀបរាប់ការពីថ្ងៃអังกฤษបានឲ្យដឹងថានេះជាករណីចុងក្រោយបំផុតនៅឆ្នាំនេះចំពោះការសម្លាប់រង្គាលដែលបង្កវិបត្តិដល់កសិករអ្នកចិញ្ចឹមសត្វ នៅក្នុងប្រទេសអាហ្វ្រិកខាងលិចហើយបញ្ហានេះមានមួយផ្នែកធំផ្ដំជិញពីអ្នកកកាន់សាសនាគ្រឹះនិង穆ស្លីមលោកខាលាប់ម៉ាត់វ៉ាងអភិបាលខេតផ្លេថូបាននិយាយនៅក្នុងការចិញ្ចែងផ្សាយនៅលើទូរទស្សន៍ក្នុងស្រុក Channel Television ថាក្រុមអ្នកវិយព្រហหัสបានកំណត់គោលដៅលើសហគមន៍ចំនួន17កន្លែងនៅក្នុងការវិយព្រហหัสដែលសំឡំអង្គ iel លើអ្នកភូមិស្លូតត្រង់កាលពីថ្ងៃសៅរ៍និងថ្ងៃអាទិត្យនិងបានដុតបំផ្លាញផ្ទះសំបានភៀកច្រើននៅក្នុងតំបន់លោកមុតវ៉ាងបាននិយាយថាខ្ញុំសឹងតែមិនជឿចំពោះការ សម្រាប់ដរសហការនៅក្នុងស្រុកប៊ើគិនឡាឌីនេះថ្ងៃនេះគឺជាថ្ងៃបុណ្យអែលដល់ពួកឲ្យភ័យខ្លាចបំផុតសម្រាប់ពួកយើងនៅទីនេះករិយាល័យទីកលតុអន្តរជាតិរបស់ប្រទេសនីហ្សេរីយ៉ាបានប្រាប់ថារហូតមកដល់ពេលនេះខ្លួនបានបញ្ជាពីការស្លាប់ចំនួន140នាក់ហើយនៅក្នុងតំបន់បាកូសនិងបាគិនឡាឌីដែលគ្រប់គ្រងដោយក្រុមហ៊ុននៃតំបន់កំពងរៀបដែលផ្អែកលើតន្រៃដែលប្រម៉ូបានពីបុគ្គលិករបស់ខ្លួននៅទីនោះនិងមន្ត្រីក្នុងតំបន់ ចុំវិញរឿងនេះគ្នាមនុស្សណាមួយទទួលខុសត្រូវចំពោះការរៀបប្រហារនោះទេប៉ុន្តែមានការស្ដែងបន្ទោសខ្លះៗលើក្រុមមនុស្សដែលជំជំរិតសត្វមកពីគោសម្ព័ន្ធ Fulani ដែលត្រូវបានចាប់ប្រកាសថាបានប្រព្រឹត្តការសម្ลับអង្គៀលបែបនេះនៅទូទាំងតាមបណ្ដាភូមិ២យប់និងតាមបណ្ដាកដាលដែលជាកន្លែងកើតមានចំនួនអស់ជាច្រើនទស្សវត៍ជំវិញការជោតតកម្មទឹកដីដែលបង្កឱ្យមានការបាញ់ចៃນິກាយរវាងគ្រឹះសាសនិកនិងមូស្លីមក្នុងប្រទេសដែលមានប្រជាជនច្រើនបំផុតនៅទ្វីបអាហ្វ្រិក ប្រធានអ្នកបដីនីហ្សេរីយ៉ាលោក Bola Tinubu ដែលបានចប់ឆ្នោតក្នុងឆ្នាំនេះបានតបពីបានសន្យាថានឹងដោះស្រាយបញ្ហាប្រឈមផ្នែកសន្តិសុខនោះបានណែនាំພະນັກງານសន្តិសុខឲ្យរកមើលគ្រប់តំបន់ទាំងអស់ហើយធ្វើយ៉ាងណាចាប់ជន់ល្មើសឲ្យបាននេះមិនយងតាមសេចក្តីថ្លែងការណ៍ពីការិយាល័យរបស់លោកត្រាពីនេះលោកក៏បានបញ្ជាឲ្យធ្វើការចលាត់ធនធានសកលបន្ទាន់សម្រាប់ជន់រងគ្រោះនៅមានជីវិតនិងប្រយ័ត្នប្រញាល់ព្យាបាលអ្នករបួសផងដែរសូមអគុណចំពោះការតាមដានកម្មវិធី Update Today